នេះគឺដាក់ឲ្យបងបងមើលបងតេស្តបងពេញចិត្តចាំបងយកបងបងចូលហើយចូលហើយ projector យើងចូលចូលខ្ទង់150គ្រាប់ជាង មាន brand Epson Casio ហើយយើងមានច្រើនលេខកូដមែនតើតាមតម្រូវការចាប់ពី3000 lumen រហូតទៅដល់3800 lumen បងបងអំពូលម៉ោងចាប់ពី10000ម៉ោងរហូតទៅដល់20000ម៉ោងតាមតម្រូវការតាមប្រភេទ projector បងបងចង់បានយកទៅប្រើប្រាស់យើងមានតម្លៃចាប់ពី150ដុល្លាររហូតទៅដល់200ក្រាស់300ជាងតាមតម្រូវការអញ្ចឹងបងបងជាអឺរដ្ឋបាលខាងរាជការខាងគ្រូបរិញ្ញាឬក៏បងបងយកទៅប្រចាំងជាលក្ខណៈតាមផ្ទះឬក៏យកទៅដាក់ការ៉ាអូខេឬក៏ដាក់រេស្តូរ៉ង់អីយើងមានគ្រប់ខ្នាតគ្រប់ទំហំជូនបងបង projector ពេលបងបងមកយើងដាក់តេស្តឲ្យផ្ទាល់ផ្ទាល់ជាមួយផ្ទាំង slide រហូតដល់3ម៉ែត្រ Great! ទំហំបង្ហាញរបស់យើងអញ្ចឹងគឺយើងដាក់នេះគឺដាក់ឲ្យបងបងមើលបងតេស្តបងពេញចិត្តចាំបងយកបងពេញចិត្តអត់យកក៏អត់ខឹងដែរអញ្ចឹងអត់មានបខំទេបងបងដែលមានតម្រូវការមកមករកនៅខាង VRC យើងណាយើងមានច្រើនយើងមានទាំង tele យើងមានទាំង pointer យើងមានទាំង mouse យើងមានទាំងអីអញ្ចឹងຂະຫນាតលក្ខណៈ office បងបងមកមិនបាច់ចាំបាច់ដើរទៅរកណាឆ្ងាយទេខ្សែបន្តក៏យើងមាន ជាប្រភេទ screen mirroring ក៏យើងមាន គឺយើងមានច្រើនចម្រើសច្រើនប្រភេទមិនថាជា laptop printer និយាយទៅបងបងមក VRC Electronic គឺបងបងត្រូវការអីក៏មានដែរ monitor laptop អីគឺមានទាំងអស់អញ្ចឹងបងបងមកមានតម្រូវការក៏មានចម្ងល់បងបងអាចតាក់ទងមកខាង VRC Electronic បានតាមរយៈ page ក៏ដូចជាតាម Telegram ដែលខាងយើងដាក់នៅខាងក្រោមអរគុណច្រើន។